ទីភ្នាក់ងារធម្មពលអន្តរជាតិ IEA កាលពីថ្ងៃប្រហ័សបានព្យាករណ៍ថាតម្រូវការប្រេងសកលនឹងហក់ឡើងក្នុងល្បឿនជឿនបំផុតចាប់តាំងពីឆ្នាំ2020នៅចុងមាសទី1នៃឆ្នាំ2024ទីភ្នាក់ងារធម្មពលអន្តរជាតិ IEA បាននិយាយនៅក្នុងរបាយការណ៍ទីផ្សារប្រេងប្រចាំខែរបស់ខ្លួនថាតម្រូវការប្រេងសកលបានកើនឡើង800,000 បារ៉ែលក្នុងមួយថ្ងៃក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2024បើធៀបទៅនឹង 2.3 លានបារ៉ែលក្នុងមួយថ្ងៃក្នុងរយៈពេលដូចគ្នានៃឆ្នាំ2023ទីភ្នាក់ងារធម្មពលមានមូលដ្ឋាននៅទីក្រុងប៉ារីសនេះបានថែមថាកត្តាទាញទម្លាក់កំណើនតម្រូវការប្រេងសកលគឺដោយសារការធ្លាក់ចុះយ៉ាងឆាប់រហ័សនៃសេដ្ឋកិច្ចចិនទើបធ្វើឲ្យការប្រើប្រាស់ប្រេងបានធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំក្នុងពេល4ខែជាប់ៗគ្នាគឺត្រឹមខែកក្កដាចិនស្ថិតនៅក្នុងចំណោមប្រទេសប្រើប្រាស់និងនាំចូលប្រេងច្រើនជាងគេរបស់ពិភពលោកប៉ុន្តែប្រទេសមានសេដ្ឋកិច្ចធំបំផុតទី2របស់ពិភពលោកមួយនេះបានជួបការលំបាកចំពេលការចំណាយរបស់អ្នកប្រើប្រាស់ចុះខ្សោយវិបត្តិវិស័យអចលនទ្រព្យនិងអត្រាគ្មានការងារធ្វើខ្ពស់ក្រៅពីការធ្លាក់ចុះសេដ្ឋកិច្ចចិនទីភ្នាក់ងារ IEA ក៏បានលើកឡើងពីការផ្លាស់ប្ដូររបស់បណ្ដាប្រទេសនានាចេញឆ្ងាយពីប្រេងផងដែរទីភ្នាក់ងារ IEA បានព្យាករណ៍ដែលថាពេញមួយឆ្នាំ2024នេះតម្រូវការប្រេងពិភពលោកនឹងកើនឡើងត្រឹមតែ900,000 បារ៉ែលក្នុងមួយថ្ងៃខណៈការរំពឹងទុកពីមុនមានប្រហែល70,000 បារ៉ែលក្នុងមួយថ្ងៃ។